like to open up sexy man could you you just start to a pro we was night ចំណេះដឹកចិត្តមានមេតាមានគូឬទំនេរបាក់មានទេផងសុំធ្វើគូស្នេសំរងគ្មានផ្ទឹមយោញឹមរឹតសែនស្រងសំផកពីសៃគ្មានស្រីណាប្រៀបផ្ទឹមបានកើតនេះមុនស្រួយបងរូនអស់សំប្រាទុំចិនមិនបានបងលិចលងស្នើអូនហើយអូនទុំមិនទុំបងប្រហែលមិនមើលប្រាឃើញស្រីមិនបានមកញ៉ាយងសំស្នើនិងក៏ព្រមបងឈប់សំរងមកថាទេនោះធ្វើមិនបានគុំបាត់ទេសាស្នើបងបែបនេះគូអូនជាយឹមកាត់មើលសំណើខ្លីគុំមកដឹកចិត្តអូនច្បាស់ជាប្រងណេគុំពីស្រីអះមិនប្រកាសខ្លួនឯងគុំប្រកាសប្រកាសណាបងច្បាស់ចិត្តស្រីថាមកប្រណីដូចមាត់គុំប្រឹងពេកប្រយ័ត្នខ្លួនដូចណោះឲ្យវិញណាបងទៅបាត់ TikTok ការជីវ៉ាមកគុំមិនក្រុមតែចិនស្លាំចិនពួកមិចបងស្លាំចិនអូនស្អាតពេកពេញប្រងណាមិនលងស្នេហ៍បានសុំចិត្តសុំចិនពួកមិចបងសុំចិនអានិនកុំមត់រឹងពេកខុសពីចិនស្រីអូនកុំមិនទងបងប្រហែលមិនមើលប្រាឃើញស្រីមិនបានមកញ៉ាយងសុំស្នេហ៍នឹងក៏ព្រមបងជួយសុំរងនាងមេមកថាទេនោះគឺធ្វើមិនបានអូនបាត់ទេសាស្នើបងបែបនេះគូអូនជាយឹមកាត់មើលសំណើខ្លៃអូនមកដឹកចិត្តអូនច្បាស់ជាប្រងណេគុំពីស្រីអះមិនប្រកាសខ្លួនឯងជាប្រងណេគុំពីស្រីអា